ទម្លាប់អាក្រក់ចំនួន3ដែលស្រីស្រីគ្នាយើងអត់គួរធ្វើតែម្ដងពីព្រោះវាអាចជាបញ្ហាដែលធ្វើឲ្យយើងមានការស្រុតស្បូនដោយមិនដឹងខ្លួនមុននឹងទៅដឹងពីទម្លាប់អាក្រក់ទាំង3ខ្ញុំសូមមកបញ្ជាក់ពីបញ្ហាក្នុងការស្រុតស្បូនឲ្យច្បាស់សិនបញ្ហាស្រុតស្បូននេះគឺមាន3ដំណាក់កាលផ្សេងគ្នាគឺដំណាក់កាលដំបូងដំណាក់កាលកណ្ដាលហើយនិងដំណាក់កាលចុងក្រោយដែលជាដំណាក់កាលធ្ងន់ធ្ងរពេលនោះគឺស្បូនរបស់យើងអាចនឹងលៀមចេញមកខាងក្រៅបានចំពោះទម្លាប់អាក្រក់ដែលស្រីស្រីមិនគួរធ្វើវិញទីមួយគឺតាក់ទងជាមួយនឹងការលើករបស់ធ្ងន់ធ្ងន់ដែលទម្ងន់លើសពី5គីឡូឡើងទៅជាពិសេសនៅអំឡុងថ្ងៃមករដូវតែម្ដងដោយសារតែថ្ងៃមករដូវសាច់ដុំអាងតាគៀកឬក៏សាច់ដុំទ្របាតរបស់យើងនឹងមានការចុះខ្សោយខ្លាំងអញ្ចឹងហើយបើសិនបងប្អូនព្យាយាមលើករបស់ធ្ងន់ធ្ងន់ដែលមានទម្ងន់លើសពី5គីឡូឡើងទៅគឺវាអាចធ្វើឲ្យសាច់ដុំអាងតាគៀករបស់យើងចុះខ្សោយដែលអាចធ្វើឲ្យស្បូនរបស់យើងមានការធ្លាក់មកក្រោមបានទី2តាក់ទងជាមួយនឹងការអង្គុយចង់ហោងដោយសារតែនៅពេលដែលបងប្អូនមានទម្លាប់ក្នុងការអង្គុយចង់ហោងគឺវាធ្វើឲ្យសាច់ដុំអាងតាគៀករបស់យើងមានការយារដែលជាហេតុធ្វើឲ្យស្បូនរបស់យើងងាយនៅក្នុងការស្រុតចុះខ្លាំងមែនទែនទី3តាក់ទងជាមួយនឹងការបណ្ដោយខ្លួនឯងឲ្យធាត់លើសគីឡូខ្លាំងពេកដោយបងប្អូនបានដឹងហើយថាការធាត់លើសគីឡូមិនមែនត្រឹមតែធ្វើឲ្យយើងខូចរាងតែមួយមុខនោះទេថែមទាំងធ្វើឲ្យយើងមានបញ្ហាសុខភាពផ្សេងផ្សេងជាច្រើនទៀតរួមទាំងហានិភ័យនៃការស្រុតស្បូនផងដែរជាពិសេសចំពោះមនុស្សស្រីតែម្ដងនៅពេលដែលគាត់ធាត់លើសគីឡូខ្លាំងគឺវាធ្វើឲ្យសម្ពាធនៅក្នុងរាងកាយរបស់យើងសង្កត់ចុះមកក្រោមដែលវាធ្វើឲ្យសាច់ដុំអាងតាគៀករបស់យើងចុះខ្សោយដែលមានហានិភ័យនៅក្នុងការស្រុតស្បូនបានលឿនខ្លាំងមែនទែន សូមអរគុណជម្រាបលា។